ហោរាសាស្ត្រសម្រាប់ឆ្នាំទាំង12ប្រចាំថ្ងៃព្រហស្បតិ៍ទី29ខែសីហាឆ្នាំ2024នេះឆ្នាំជូតសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំជូតនាមសត្វកណ្ដុរធាតុទឹកពងទេវតាប្រុសរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមមុខរបររកស៊ីនិងកិច្ចការងារនានាមានដំណើរការល្អណាស់ថ្ងៃនេះគឺជាពេលវេលាល្អសម្រាប់ការសម្រេចចិត្តលើកិច្ចការនានាចូលជ្រើសរើសពេលព្រឹកចំណែកពេលរសៀលសូមជៀសវាងធ្វើកិច្ចការងារធំថ្ងៃនេះរាសីរបស់អស់លោកអ្នកមិនត្រូវគ្នានឹងមនុស្សឆ្នាំចរទេនៅក្នុងជីវិតគ្រួសារទំនាក់ទំនងមានភាពស្មុគស្មាញចូលទប់កំហឹងឆ្នាំឆ្លូវសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំឆ្លូវនាមសត្វគោធាតុដីពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតមុខរបរការងារសម្រាប់ផលផ្លែផ្កាគួរជាទីគាប់ចិត្តថ្ងៃនេះសំណាងល្អរបស់អស់លោកអ្នកនាំមកឲ្យដោយមិត្តចាស់ប៉ុន្តែសូមកុំប្រញាប់ប្រញាល់អបអរសាទរពេកកុំធ្វើដំណើរផ្សងព្រេងបើសិនបើអ្នកមិនចង់មានហានិភ័យមានមនុស្សជាច្រើនមិនចូលចិត្តអាកប្បកិរិយារបស់អ្នកទេដូច្នេះចូលសម្ដែងអិរិយាបថសុភាពរាបសារសម្រាប់សេចក្តីស្នេហាសូមកុំផ្លាស់ប្ដូរព្រោះអ្នកអាចបាត់បង់មនុស្សល្អនៅក្នុងជីវិតឆ្នាំខាលសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំខាលនាមសត្វខ្លាធាតុឈើពងយក្សស្រីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតលុយកាក់ឱកាសការងារព្រមទាំងលាភសក្ការៈហូរចូលពេញមួយថ្ងៃសម្រាប់ការងារនិងអាជីវកម្មចូលប្រជាតមនុស្សច្រណែនលោកអ្នកមានមនុស្សគាំទ្រច្រើនប៉ុន្តែក៏ទទួលបានពាក្យចចាមអារាមច្រើនផងដែរចូលតឹងរឹងចំពោះខ្លួនឯងប៉ុន្តែសុភាពរាបសារចំពោះអ្នកដទៃធ្វើបែបនេះអស់លោកអ្នកនឹងអាចយកឈ្នះចិត្តមនុស្សទាំងនោះបានថ្ងៃនេះលោកអ្នកអាចសម្រេចចិត្តរឹតចំណងស្នេហាប្រកបប្រជាឬសម្រេចចិត្តរៀបអាពាហ៍ពិពាហ៍បានឆ្នាំថោះសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំថោះនាមសត្វទុនសាយធាតុឈើពងមនុស្សស្រីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមលោកអ្នកដែលប្រកបការងាររដ្ឋឯកជននឹងទទួលបានភាពជោគជ័យល្អប្រសើរណាស់ចំណែកអាជីវករទទួលបានផលចំណេញជាច្រើនតែប្រយ័ត្នការបាត់បង់ដោយសារទ្វេប្រហែសថ្ងៃនេះលោកអ្នកមិនត្រូវនឹងមនុស្សឆ្នាំមមែប្រសិនបើអ្នកសម្រេចចិត្តរៀបការចូលប្រយ័ត្ននៅក្នុងការវិនិច្ឆ័យប្រយ័ត្នប្រជែងមានវិបត្តិនៅក្នុងទំនាក់ទំនងលះបង់ភាពអាត្មានិយមហ៊ានសារភាពកំហុសឆ្នាំរោងសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំរោងនាមសត្វនាគធាតុមាសពងទេវតាប្រុសរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះសុទ្ធចុះលោកអ្នកហាក់ប្រកាន់ចរិតរឹងរូសដែលបណ្ដាលឲ្យមានមនុស្សខឹងស្អប់ការងារនិងរបររកស៊ីហាក់មិនទទួលបានផលសម្រេចនៅក្នុងថ្ងៃនេះទេប៉ុន្តែលោកអ្នកអាចកែប្រែស្ថានភាពបានប្រសិនបើជាមានភាពអត់ធ្មត់ហើយរកវិធីសាស្ត្រថ្មីមកជំនួសទ្រព្យសម្បត្តិរបស់អស់លោកអ្នកគឺស្ថិតនៅក្នុងទម្រង់ខ្យល់បក់ដូច្នេះបើមិនប្រយ័ត្នប្រយែងនឹងបាត់បង់យ៉ាងងាយលោកអ្នកគួរយកមនុស្សឆ្នាំកុរជាគ្នាឆ្នាំអាសាញ់សម្រាប់លោកអ្នកដែលមានកំណើតឆ្នាំអាសាញ់នាមសត្វពស់ធាតុភ្លើងពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមសំណាងនៅក្នុងរបរការងារស្ថិតនៅក្នុងចំណុចខ្ពស់ប៉ុន្តែជោគជ័យអាស្រ័យដោយការគ្រប់គ្រងគម្រោងផែនការលោកអ្នកមានមនុស្សភេទផ្ទុយចាំថែរក្សាការពារនិងជួយជ្រោមជ្រែងប៉ុន្តែប្រជាជនមនុស្សឆ្នាំខាលព្រោះថ្ងៃនេះគេអាចជាឧបសគ្ធំបើធ្វើដំណើរចូលប្រជាជនប្រជែងយឺតយឺតទើបប្រសើរសម្រាប់ជីវិតគ្រួសារគឺមានភាពចុះសម្រុងគ្នាល្អណាស់ឆ្នាំមមីសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំមមីនាមសត្វសេះធាតុភ្លើងពងទេវតាស្រីរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះការងារនិងមុខរបររកស៊ីជួញដូរហាក់មិនទទួលបានលទ្ធផលធំដុំទេប៉ុន្តែលោកអ្នកនៅតែមានឱកាសថ្មីសម្រាប់រកប្រាក់ចំណូលស្វែងរកចំណុចខ្សោយរបស់ខ្លួនកែប្រែទម្លាប់ចាស់ហើយរៀបចំការតុបតែងខ្លួនជាថ្មីប្រើប្រាស់ភាពកំប្លុកកំប្លែងនិងគំនិតសុតិធិនិយមប្រជាប្រជែងនិងមនុស្សច្រណែននិន្ទាសម្រាប់ទំនាក់ទំនងផ្ទាល់ខ្លួនមានរឿងរកាមរកុសយ៉ាងខ្លាំងឆ្នាំមមែសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំមមែនាមសត្វពពែធាតុមាស
pung tê vật đà srei. Rì xây rô bò ọ lục nẹ nè khăn ông thang ngay ní cư lò ọ chí mật chùm. Nẹ tà tù bàn phò chùm nânh nè khăn ông ạ chí vật cám nâng chục cháy nè khăn ông kà nghe mật chùm. Chố rin sạ đạp nẹ chùm vinh khuôn khá lá đàm bây cầm ai khát bóng phò liệp. Bần tay cầm chưa tục chất ở vấy đào nghị bệch. Sạ đạp hỏi kết ai bàn chả rán. Chỉ riêng viên đồng lại xa nập hiếp bài bán trầm trớ, nâng công này dây bằng phớ cả bật. Châu rẻ xa chất cầm nất rồi bọc luôn, cầm tròn cho nè mà nó chỉ tì sở lãnh. Bà mân đồ chân nè, nè cứ chỉ nè bọn cát bà nhà nè khốn tùm nè tùm nồng. Chân nàm vợ, xâm rạp lục nè, đại miên cầm nà chân nàm vợ, niềm sạch xóa thiệt đai phung dạ bà rộ. Rất xây rồi bỏ lục nè nè khốn tùm ngay nè cứ sở lạc châu. Xâm rạp mốc rồi bỏ cả nghi, cầm tuôn xâm rạch đã cho cạp chỉ riêng. Bà con tay tờ tùa bàn phò bằng tích bằng tuốt ai sợ. Vì bố ảo ca chụp chạy thống cư nơi trong phủ mục. Nè trở tạm đán bị bệnh, hơi bởi nháp cài bài làng vĩnh bà rộng khuyên thác luôn để dạy khổ. Tùm nét tùm nông xa này hả, miền phía bằng chó xâm rộng. Bành hát xa mọc xa mãi đôi chì bạch chù. Chân nam rộng ca, xâm rạm lục nét đại miền cầm nào chân nam rộng ca, niềm sạch mòn trái thiệt đáy bông dạy bỏ. Rì xây rồi bỏ ảo lục nè, nè khốn ông thằng ngày ní cư khắp bố thật đẹp, mốc rồi bỏ ảo lục xì, rồi bỏ ảo lục nè, miên cả khát bóng bật tích bật tuổi, bần tay công bà róm, rù ách bằng bênh bần thám làng huynh lửa đàm. Bần to thưa cả nghĩa bà góp đòi cô nập hiệp, bố lục nè, nâng miên liếp xâm nàng thống bi chào vài nì. Lục nè miên bần nưu trở nè nâng tìa chán, tay mân chậm bạch khoa nụ tì. Chỉ diêm thưa là ổ, xâm rạp xin ai chân nam chó, xâm rạp lục nè đại miên cầm nà chân nam chó, niềm sạch cái thiệt đấy bông dễ xa đầy. Rì xây rồi bỏ lục nè nè khăn ông thang ngày ní cư là ổ chí mặt chùm. Lục nè miên mình nô trở nái nè khăn ông rùng vuông ạ chi và cam nâng cả nghìa. Bân tài, nè tiền nú, có chiếc chú lọc có thua ai lục nè chùm ràn lụt loa phong đài. Chi viên bị phía xa nâng mình nô chân nam à sánh nâng chân nam khả. Bê về lìa xâm nang rồi bỏ lục nè. Cứ nở bê rồi xìl, đôi chân này lộn nế ai thua ở vầy vấy, bạn đã khám nhìn chùm tỏa tê. Cùng khôi chất, bà sân bà nế mần xong bà góp tình năng xa này hà. Lực thực chất, hai xâm lần mơ chùm vệnh khá luôn, nâng riêng chấp dấu ở cả thầm mây. Chân nam cổl, xâm rạp lộn nế đại miên cầm nà chân nam cổl niềm sạch chú rút thiệt tức bông mần ưu sầy. Rì xây rồi bỏ lục nè nè khăn ông thang ngày ní cư là ổ chí mặt chùm. Sa nập hiếp cả nghĩa nâng ạ chí vật cam rồi bỏ nè. Cư sách nâu trần lọc cảnh đá rồi viên chỗ cháy nâng bà ra chạy. Chô riệp chăm cùng rôn cả nghĩa ảy bàn là ổ. Cùng bạ thực chất, bà sân bà lục nè bà ra chạy. Sa nập hiếp chỉ vật tỏa khuôn miền phiếp tàn tăng. Tế mân chi ở vầy tê, lục nè miền là tập hiếp cái bà rải bàn. Bọn tài tui dàng ná, lúc nè, mình ách rộng bấn lờ cả lực tui bị đại cú bàn tề.